ឈុត31ម៉ឺនណាបងឈុត31មកម៉ឺននេះមកជាមួយព្រះអង្គផ្ចាញ់មានេះព្រះអង្គផ្ចាញ់មាអញ្ចឹងប្រភេទឈើខ្មៅហើយឈុតនេះគឺពណ៌ខ្មៅក្រឹបល្អនេះឈុតនេះយើងមានមួយងាយមាននេះនេះឡតដែលពណ៌ខ្មៅក្រឹបក្រឹបនេះពីច្រើនដែលយើងបង្ហាញឡតពីច្រើនឡតភ្នែកខ្លារបៀបភ្នែកបែកភ្នែកខ្លារបៀបចាំងចាំងអញ្ចឹងតែនេះខ្មៅសុទ្ធល្អនេះអញ្ចឹងបើសិនជាបងចង់បានជាវនេះមានតែមួយខ្សែណាបញ្ជាក់ តែបើសិនជាបងចង់បានតែខ្សែទេបងមានបតោហើយ25ម៉ឺនឈុតហ្នឹងណាស្រាប់ឈុតនេះគឺយើងពាក់វាមិនវែងទេគឺវាមកជុំកយើងត្រឹមនេះអញ្ចឹងណាលើផ្សិតយើងដែរអញ្ចឹងណាតែបើសិនបងបងមានធំអាចរៀងខ្លីតិចបើខ្លីយើងអាចសេរីបានទៀតសេរីខ្សែដាក់ខ្សែជាមួយខ្សែអ៊ីណុកក៏បានដែរអញ្ចឹងណាអញ្ចឹងបើសិនជាបងចង់ស្រឡាញ់ឈុតនេះឈុតនេះគឺស្អាតខ្លាំងណាស់តម្លៃ31ម៉ឺនមួយឈុតហ្នឹង ចឹងបើសិនបងចង់មកមើលផ្ទាល់ក៏បានដែរតូបអូននៅផ្សារទួលតពុំផ្លូវ450ហើយតូប13 23ហ៎បងហើយចង់បាន chat មកលេខ Telegram បងអូនហើយបើមកដល់ទីតាំងចាំបងអូនផ្ញើ location តាមនឹងឲ្យបាទអរគុណច្រើនបង។